បាទសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកនរគ្នាពីរបៀបគូរទយោប្រឈរនៅក្នុង Revit ហើយ Revit ដែលខ្ញុំប្រើនេះ Revit ឆ្នាំ2024ឥឡូវយើងទៅគូរទយោប្រឈរទាំងអស់គ្នានេះប្លង់យើងមានពី level 0ដល់ level ទី3អញ្ចឹងខ្ញុំទៅ level 0ខ្ញុំដាក់ level ដំបូងបាទអានេះយើងគូរតេស្តហើយទយោប្រឈរយើងមក 3D នេះឥឡូវខ្ញុំនឹងលុបទយោទាំងអស់នោះចេញសិនណាចូលvào 0នេះទយោប្រឈរយើងគូរខ្ញុំនេះវាពីទីតាំងអូនោះនៅជាប់ខាងលើនេះនេះចឹងលុបចេញអានេះកន្លែងនេះយើងអាចឃើញវាបែកបលធំធំចឹងយើងកន្លែងនេះយើងដោះអត់បានដោយសារវាជាប់ដល់នេះយើងចូលដល់នេះទៅយើងយកពីប៉ុន្មានណាចូលអូខេទៅយើងអាចស្រី scale ឡើងនេះបានឥឡូវចូលឡើង level 0យើងគូរទៅយកប្រឈរតាំងនេះមួយចុះអូខេតោះមកឥឡូវខ្ញុំចូល 3D ឲ្យមើលសិនណាយើងមានទៅយកប្រឈរទៀតទេណាអូខេចូល 0ដែរតោះមកយើងយកពាក្យ pi យើងកំណត់អានឹងយើងកុំតន់ចុចអីទាំងអស់យើងទៅកំណត់ level សិនយើងគូរចាប់ផ្ដើមពីចំណុចណាចឹងយើងគូរពី level នេះផ្នែក0ណាអូខេវាប្រមមកយើងចុចចំណុច1អូខេអានេះវាមានពាក្យ vertical ហើយវាមាន highlight នៅឡើយហ្នឹងយើងមិនបាច់ចុចទេអញ្ចឹងយើងទៅកំណត់កម្ពស់វាចាប់ពី0ទៅម៉ានឥឡូវយើងយក4600មានទៅស្មើនឹងជាន់ទី1យើងចុចលេខហ្នឹងទៅហើយយើងយកពី apply អូខេអញ្ចឹងវាបានហើយយើងដល់ escape ចឹងយើងទៅ view 3D មកអូខេអានេះយើងគូរពីជាន់តដីទៅជាន់ទី1អញ្ចឹងណាឥឡូវយើងចង់គូរពីជាន់ទី1ទៅជាន់ទី2យើងគូរបែបម៉េចចឹងយើងចូល level នេះ level ទី1 level ទី1មកតមកយើងចូល pi ដែរអានេះខ្ញុំគូរឡើងទីតាំងផ្សេងទៀតទៅវាលេខ1យើងទីតាំងឡើយណានេះអញ្ចឹងយើងគូរឡើងនេះណាចូលឡើងទី1អូខេអញ្ចឹងយើងកំណត់កន្លែងនេះយើងកំណត់មានន័យថាចុចពីលេខ0ណាផ្នែកចាប់ផ្ដើមដំបូងប៉ុន្តែនៅជាន់ទី1អញ្ចឹងយើងចុចលេខ0មកចុច click មួយ vertical មានស្រាប់យើងប្រវែងវាយើងកំណត់4600មីលីម៉ែត្រយើងចុច apply នេះទីយកវាតូចនេះវាចេញហើយនេះកំណត់ scale ប៉ុណ្ណឹងអញ្ចឹងវាចេញជា 3D ហើយព្រោះវាយើងអាចចង់គូរពីជាន់តដីនេះដាក់កំណត់ម្ដងផុតក៏បានដែរឥឡូវយើងគូរមួយទៀតយើងចូលក្នុងបែបកំណត់ដីយើងគូរចំណុចនេះមួយផៃកំណត់ level 0ហើយយើងយក4000យើងយកថា
4000វា20000ចឹងប្រវែង20000មីលីម៉ែត្រស្មើនឹងម៉ែត្រទាំងអស់គ្នា20ម៉ែត្រចឹងយើងទៅ UCD អានោះវានឹងវែងជាងគេនេះវាមិនដល់ចំណុចនេះចឹងវាយើងចង់គូឲ្យវែងម្ដងទាំងអស់ក៏បានដែរប៉ុន្តែដល់ពេលខ្លះទីតាំងផ្នែកជាន់ផ្សេងជាន់ខាងលើនោះវាអាចទៅយកនៅកន្លែងផ្សេងអានេះយើងគូកំណត់មួយជាន់តទៅមួយការគូនទៅយកវាឆ្លងមានតែប៉ុណ្្នឹងទេគុណអ្នកនេះជួបគ្នានៅវីដេអូ